អូយទៅព្យាបាលធ្វើអីពេលព្យាបាលនៅកន្លែងជាពេលមកដល់ផ្ទះវិញឈឺវិញមិនទៅព្យាបាលទេតែយើងគួរទុកការឈឺនឹងឲ្យនៅមួយយើងមួយជីវិតឬក៏យើងចង់ជាហើយតែយើងមានក្បួនអីដើម្បីថែទាំកុំឲ្យវាឈឺមកវិញថ្ងៃនេះខ្ញុំនឹងឲ្យលោកគ្រូគឹមសានបកស្រាយជូនបងស្រីឲ្យបងស្រីយល់ថាយើងព្យាបាលជាហើយយើងត្រូវមានវិធីណាទៀតដែលអាចជួយឲ្យរក្សាស្ថិរភាពដែលធូរស្បើយនឹងឲ្យនៅជាមួយបងបានយូរ ពេលគាត់ព្យាបាលបានធូរស្បើយច្រើនគាត់ទៅដល់ផ្ទះវិញគាត់អ្វីតាមការណែនាំកុំលើកធ្ងន់កុំផឹកគ្រឿងស្រវឹងច្រើនពេកគាត់កុំគេងពុកទុនទុនតែបើសិនជាគាត់អត់ធ្វើតាមពេលប្រាប់ទេអាហ្នឹងគាត់អាចឈឺមកវិញបានពេលគាត់ឈឺមកគាត់អាចមកសម្រួលសរសៃទៀតមកនិយាយចាំទៅគាត់ទៅថ្នមខ្លួនគាត់មកពេលព្យាបាលហើយអាចធូរបាន70 80%ចឹងទៅតែសារបន្តិចតួចគាត់នៅឈឺខ្លះដែរឈឺមិនជាខ្លាំងពេកទេតែគាត់ដឹងពីរបៀបការពាររបៀបអនុវត្តតាមការណែនាំរបស់គ្រូពេទ្យទៅគាត់នឹងបានធូរបើទៅទៀតអាចប្រើខ្សែក្រវ៉ាត់ចង្កេះពាក់ជួយពេលគាត់លើកអី4 5គីឡូអីចឹងទៅចាំទៅគាត់អាចរៀនរស់ជាមួយនឹងអាការឈឺចង្កេះតិចតិចហ្នឹងវាមិនមែនថាអត់ឈឺដូចយើងនៅក្មេងទេវាឈឺដែរឈឺតិចតួចអីយើងត្រូវរៀនរស់ជាមួយការឈឺតិចតួចហ្នឹង។